បាទសូមជម្រាបសួរបងប្អូនថ្ងៃនេះគឺយើងជួបគ្នាទីណានិយាយដែរដែរពេលចង់សាំបាទថ្ងៃនេះគឺយើងម្សិលមិញហ្នឹងគឺយើងបានជួបប្រៃមួយគឺវាល្អមែនតើអាហ្នឹងសម្រាប់ខ្ញុំគឺតាំងពីយើងលេងមកគឺកម្រដែរបានជួបពួកប្រភេទលលោកល្អល្អអញ្ចឹងហើយអញ្ចឹងថ្ងៃនេះគឺយើងតាមយកវាតែមិនដឹងថាបានអត់ទេយើងលេងជាមួយអាម្សិលមិញហ្នឹងគឺអាលីវធ្នាក់យើងអាលីវអាហ្នឹងម្សិលមិញជួបអាហ្នឹងកៀងជួបអាហ្នឹងគឺអត់ធ្វើហ្មងគឺវាដូចមិញអញ្ចឹងគឺវាខ្លាចអាហ្នឹងមិនដឹងក៏ឬក៏វាក្តៅឬក៏វាមិញគឺយើងអត់ដឹងគឺថាលេងម្សិលមិញគឺវាអត់អស់ចិត្តអត់អស់ចិត្តជាមួយនឹងធ្នាក់ហ្នឹងហ្មងហើយថ្ងៃនេះគឺយើងទៅសាកទាំងអស់គ្នាហើយយើងទៅទីវាហ្មងយើងដើរទៅចំអាទីម្សិលមិញដែលយើងដាក់ហ្នឹងហើយយើងដាក់ក្បែរក្បែរហ្នឹងតោះបងប្អូនកុំឲ្យខាតជើងបាននេះជាដើមម្សិលមិញបាននេះម្សិលមិញវាយើងដាក់ដើមខ្នោមួយនេះនេះម្សិលមិញយើងដាក់ដើមខ្នោមួយនេះហើយយើងដាក់បង្គងនេះតែវាអត់បានទេឥឡូវយើងយកធ្នាក់ដីយើងមកយើងរកកន្លែងដាក់សិនគេជាអត់មានកន្លែងដាក់ឯនេះអ្នកដាក់លើថ្នល់ដាក់ថ្នល់យើងដាក់ថ្នល់ដែរបើយើងដាក់នៅហ្នឹងបើសិនជាឡានម៉ូតូមកវាអាចនឹងវាអាចនឹងនេះអាចនឹងគេឃើញអាចនឹងផ្អល់ហ្នឹងតែឡើយយើងដាក់ហ្នឹងមកវាមកវាទុំដើមនេះឬមួយក៏វាទុំដើមនេះវាអាចឃើញធ្នាក់យើងនៅនេះតោះអាយហើយជុងយើងមានតែ4កងឯងជាមួយយើងចង់ដឹងថាប្រៃហ្នឹងវាជាម្សិលមិញអត់Bye.
អូបានហើយបងប្អូនអូ my god នៅណាចេះជួយបាត់អុយអីអើយអូ my god នេះហេវ៉ូអូឡងនេះស្អាតអត់មានពាកញ៉ៃហ្មងអត់មានពាកញ៉ៃទេមើលនេះឡងតលតលហ្មងជាសំណាងរបស់យើងមិនងាយទេមិនងាយទេ